ច្បាប់សូមគោរពជម្រាបសួរទៅដល់ប្រិមត្តពុកម៉ែបងប្អូនទុកជាលោកតាទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថារថយន្តលេខ CO X 406A បើកល្បឿនលឿនបាទជ្រុលទៅបុករថយន្តមួយគ្រឿងទៀតបើកបត់ឆ្លងផ្លូវក្រឡាប់ងាជើងបណ្ដាលឲ្យបរិសុទ្ធមុនបាទ បាទបរិមាណរបស់បានរថយន្តសេរីទំនើបមួយគ្រឿងក្នុងល្បឿនលឿនបានដល់ផ្លូវ8/4មិនប្រយ័ត្នបាទក៏ជ្រុលទៅបុករថយន្តមួយគ្រឿងទៀតដែលបើកបត់ឆ្លងផ្លូវពាក់កណ្ដាលពេញទំហឹងប៉ាងក្រឡាប់ងាជើងបាទនឹងបណ្ដាលឲ្យបរិមាណជាម្ចាស់រថយន្តក្រឡាប់រងរបួសធ្ងន់ត្រូវបានរថយន្តសម័យដឹកជញ្ជូនបាទទៅមន្ទីរពេទ្យភ្លាមៗបាទមហេការក្រុមថ្នាក់ចរាចរណ៍នេះដែរបានកើតឡើងនៅវេលាម៉ោង 10:00យប់ថ្ងៃទី 7 ខែកញ្ញាឆ្នាំ 2022 ស្ថិតនៅតាមបណ្ដោយផ្លូវអាស៊ី IC មកក្នុងសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញបាទយោងតាមប្រភពពីកន្លែងកើតហេតុបានប្រាប់ឲ្យដឹងថាដំបូងគេឃើញបុរសម្នាក់មករួមដំណើរជាមួយនឹងនារីម្នាក់ទៀតបានបើករថយន្តសេរីទំនើបមួយគ្រឿងពាក់ផ្លាកលេខភ្នំពេញ PAA បាទ 06 7 បើកបតាមបណ្ដោយផ្លូវអាស៊ី IC បាទក្នុងទិសដៅពីជើងមកត្បូងក្នុងល្បឿនលឿនបាទលោកមកដល់ចំណុចកើតហៅខាងលើផ្លូវបំបីជាបួនបាទបានបត់ឆ្វេងបាទបានបត់ឆ្វេងឆ្លងផ្លូវគណៈពេលបត់ដល់ពាក់កណ្ដាលផ្លូវបាទក៏គាត់ជួនស្រាប់តែមានរថយន្តសេរីទំនើបម៉ាកលុចស៊ីអអិច 406 បាទពណ៌សពាក់ស្លាកលេខភ្នំពេញ PAM បាទ6336បាទបោះដោយបរិសុទ្ធម្នាក់ធ្វើដំណើរតាមបណ្ដោយផ្លូវ OCIC បាទក្នុងទិសដៅបញ្ច្រាស់គ្នាបាទពីត្បូងមកជើងក្នុងល្បឿនលឿនបាទគណៈពេលមកដល់ចំណុចកាត់ហានផ្លូវបំបីជាបួនមិនបងអង្គក៏ជ្រុលទៅបុករថយន្តសេរីទំនើបមួយគ្រឿងទៀតបាទប៉ាងក្រឡាប់ងាជើងក្រុងការខូចខាតយ៉ាងលំដំ បាទចំណែកឯតកង់រថយន្តដែលក្រឡាប់នឹងវិញគឺបានរងរបួសបាទត្រូវបានដឹកយកទៅមន្ទីរពេទ្យភ្លាមៗបាទរីឯរថយន្តលេខ C OX 408បាទវិញគឺរងការខូចខាតផ្នែកខាងមុខស្ទើរតែទាំងស្រុងបាទបាទក្រោយកាត់ហេតុខាងលើដោយភាគីទាំងពីរបាទសម្រាប់សម្រួលគ្នាមិនត្រូវសមត្ថកិច្ចមូលដ្ឋានបាទទំនាក់ទំនងទៅផ្នែកជំនាញចរាចរណ៍ក្រុង ចុះមកវោហវែងបាទយករថយន្តស្ទូចមកស្ទូចយករថយន្តទាំងពីរគ្រឿងទៅរក្សាទុកខាងការិយាល័យចរាចរណ៍ជំនាញផ្លូវគោកនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញរងចាំការដោះស្រាយនៅពេលក្រោយបាទបានអញ្ចឹងគ្រោះថ្នាក់ដែលកើតឡើងគឺដោយសារតែភាគីទាំងសងខាងបាទមិនប្រុងប្រយ័ត្នបាទដោយសារតែបើកល្បឿនលឿនបាទអាងតែយប់ បានហើយរថយន្តមួយទៀតក៏អញ្ចឹងដូចគ្នាបាទពេលដែលបល់ដល់ផ្លូវបែកជាបួនបាទគឺមើលគ្នាមិនឃើញទេបាទចេញមកម៉ាញបាទម៉ាំងតែម្ដងបាទអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនទុកជាលោកតាទាំងអស់បាទក៏សូមជួយចុច Subscribe បាទដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆានែលរបស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា